ោតំចាកំចាអភិធម្មចាតំអាកោតយន្តោតំសំចាតំតំតំហោសូមអមោទនាសូមអមោទនាស្ដាប់ព្រះទេសនាសូមអមោទនាព្រះបាត់កំហាលងមូតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមូតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈនមូតាសៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំព្រះករុណាសូមនមស្ការចំពោះគុណកែវទាំង3មានព្រះពុទ្ធព្រះធម៌ព្រះសង្ឃដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លានមស្ការព្រះថេរានុថេរៈគ្រប់ព្រះអង្គគង់តាមវត្តអារាមនានាសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសហើយជាពិសេសញាតិញោមដែលជាម្ចាស់អង្គធនទានដែលថ្ងៃនេះបានធ្វើបុណ្យកឋិនទានដង្ហែទៅវេប្រគេនព្រះសង្ឃគង់ចាំព្រះវស្សាអស់ត្រីមាស3ខែក្នុងពតធសីមាវត្តប្រជុំសាគូខ្សុំដែលស្ថិតនៅភូមិខ្សុំឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលអ្នកផ្ដើមបុណ្យកឋិនថ្ងៃនេះមានឧបាសិកាអែមយ៉នត្រូវជាម្ដាយលោកស៊ូទីរ៉ូនិងភរិយាព្រមទាំងបុត្រអ្នកស្រីស៊ូម៉ារីនិងស្វាមីព្រមទាំងបុត្រអ្នកស្រីស៊ូផល់លីព្រមទាំងបុត្រអត់មានប្តីជុំឲ្យអត់មានប្តីឲ្យក៏មានបុត្រណាហើយអ្នកស្រីស៊ូផល្លានៅលីវព្រមទាំងបុត្រណាមិនឃើញសុំមើលមុខទៅអូនៅកំមុំ
នោះក៏មុំឯងមុខយ៉ាប់ម៉េចអីអ្នកស្រីស៊ូកុម្ភៈនិងស្វាមីព្រមទាំងបុត្រអីអ្នកស្រីស៊ូស្រីពៅនិងស្វាមីព្រមទាំងបុត្រពិធីបុណ្យនេះគឺប្រារព្ធធ្វើនៅគេហដ្ឋានបាសកាអែមយ៉នស្ថិតនៅភូមិកណ្ដាលលើឃុំបន្ទាយដែកស្រុកគៀនស្វាយខេត្តកណ្ដាលនេះឯងសូមអនុមោទនាហ្នឹងហើយធម៌ទេសនាចប់ហើយញោមគេទេសអានតែឈ្មោះប៉ុណ្្នឹងស៊ីផុយបើណាអីញាតញោមចាំយូរហើយញាតញោមចាំយូរស្អីឆ្អែតអស់ហើយហ្នឹងធ្វើដូចគេមិនដឹងហ្នឹងតัวឡើងខ្ទេចអស់លីឡើងអស់លីបាច់ស្ពះទៅញោមអង្គុយកៅអីបាច់ស្ពះដាក់ដៃលើជើងអីទៅសំណុកនិយាយបាច់ស្ពះទេណាទេចប់យប់ហើយហើយតែយប់ហើយគេឲ្យអីយើងយូរទៅវាមិនធ្លាក់តាមផ្លូវណាហើយទៅទេនោះមិញបនបច្ច័យ4ហើយនឹងខួបប្រមាណឆ្នាំឯនៅបឹងទំពុនឥឡូវមកដល់នេះក្រេទី2ថ្ងៃនេះក្រេ3ក្រេតែទទួលតែ2ទេញោមមួយទៀតនៅបាត់ទីយើងតកែវនោះគេតំមន់មួយសល់មួយថ្ងៃអាអត់ទទួលមែនរឹកតែទៅវាមិនកើតមកចេញពីនេះទៅវាយប់ហើយឥឡូវយើងញាតញោមចង់ស្ដាប់រឿងធ្វើកឋិនញោមហ៎ធរទេសនាថ្ងៃនេះកំងបានញោមចង់កំងឲ្យទេវាអីនិយាយឲ្យស្ដាប់ហើយចង់ថាធ្វើកឋិនប៉ុណ្ណឹងឲ្យស្លាប់ទៅទៅណាទេចង់ដឹងហ៎បើចង់ដល់ស្លាប់ទៅហើយបានដឹងអីសើចង់ឲ្យលោកបួស7 10ឆ្នាំឲ្យងាប់ដឹងទៅណាហ៎ញោមបែងចង់ទៅណាកំតានអាលទៅណានៅនិយាយដើមលោកសិនព្រោះស្រុកយើងសបូរសបាយឥឡូវបន្ទានឲ្យតែមានលុយធ្វើងប់ចោលមែនទេអត់ខ្វះពេលអត់ខ្វះវេលាទេសំណុកធ្វើបន់ជាងគេស្រុកខ្មែរហ្នឹងណាញោមឲ្យដូចទៅប៉ែងឌីអីងប់ដូចខ្មោចឆ្កែហ្នឹងនេះមួយថ្ងៃយើងវៃតែយ៉ាងគ្មានយើងនិយាយសង្ខេបមិនក្រោមពី70ខ្មោចទេអាហ្នឹងអានឹងយើងនិយាយមើងយើងមិននិយាយរឿងខេតដតីយើងនិយាយតែក្រុងបរិញ្ញស័យមួយពីម៉ោង4ដល់ម៉ោង6ព្រឹក4 5 6 29ខ្មោចដុតហើយនិយាយពីថាស្លាប់គួដុតគួដុតគួដុតដុតហើយយកឆ្អឹងបោះក្នុងតលេគង្គាហ្នឹងគេថាតលេហ្នឹងនាំអ្នកស្លាប់ហ្នឹងទៅឋានសួគ៌ណាអានឹងយើងគិតថាពីម៉ោង4ដល់ម៉ោង6ព្រឹកប្រមាណ29ខ្មោចអាហ្នឹងសួរអាចារ្យគេនៅហ្នឹងហើយចុះអាម៉ោងផ្សេងផ្សេងទៀតនោះនេះច្រើនណាស់ហើយអត់មានពេលធ្វើបន់ដូចយើងចេះទេអត់មានទេយើងនេះសំណុកញាតញោមបន់ទៀនធ្វើងប់ចោលឲ្យតែមានលុយតែបើអត់លុយមិនបាច់ទៅធ្វើទេប៉ុន្តែមិនមែនថាបន់ដល់មានលុយបានធ្វើកើតទេណាអានេះបើយើងនិយាយយើងប្រើបញ្ញាបន្តិចអត់មានលុយក៏ធ្វើកើតដែរបនអញ្ចឹងបានមានសំណួរគេសួរថាបនហើយទៀនមួយណាសនុកធ្វើជាងញាតញោមឆ្លើយត្រូវទេបនហើយទៀនមួយណាសនុកធ្វើជាងអត់ចេះឆ្លើយទេហ៎
ានចោះទៀនហើយនឹងទៀនមួយណាសំណុកធ្វើជាងសំណួរនេះបែបស៊ីផុយហើយមើលទៅសួរញោមមិញញោមសួរថាបន់ហើយទៀនមួយណាសំណុកធ្វើជាងញោមថាទៀនដល់អាត្មាសួរសំណួរទី2ទៀនហើយនឹងទៀនមួយណាសំណុកធ្វើជាងអាត្មាថាទៀនសំណុកធ្វើជាងទៀនព្រោះទៀនមានតែកមូននៅវិឆេះធ្វើកើនេះទៀនយល់ទេអើហើយបើយើងនិយាយថាបន់ហើយទៀនមួយណាសំណុកធ្វើជាងចម្លើយដែលត្រូវគឺបន់ទៀនអត់សំណុកធ្វើទេទៀនតលមានឲ្យគេហូបបានសំណុកធ្វើបើបន់អត់ទេគ្រាន់តែលើដៃសាពះចាស់ទុំបន់បាត់គ្រាន់តែឃើញតានិយាយដើមមកជំរាបសួរអោនបន្តិចបន់បាត់គ្រាន់តែប្រាប់ផ្លូវគេថាគ្រាន់តែប្រាប់គេថាអ្នកកុំធ្វើអាហ្នឹងអត់ល្អទេតែធ្វើអញ្ចឹងបាបបន់បាត់ឃើញទេហើយបើទៀនសំណុកធ្វើអាម៉េចបើមិនឆ្ងាញ់គេនិយាយដើមហើយសំណុកធ្វើចេះតែនិយាយតើមិនរួចទេអូនមកតានេះសើចយងយោនោះបាក់ធ្លាក់លោកងាប់លោះហ៎អីរឿងតន់តន់អត់អីយោមិនយោមកទៅទៅអង្អស់គ្នាសោះណាដឹងហើយអញ្ចឹងបានថាទៀនមិនសំណុកធ្វើដូចបនទេញាតញោមចាំបនគាត់ណែនាំគេនេះក្មួយធ្វើឲ្យចេះខុសនេះធ្វើឲ្យចេះល្អនេះបននេះនេះបើមើលងាយម៉ែឪបាបគោរពម៉ែឪបនកន្លែងហ្នឹងបនបាត់គាត់ណាត្រូវនឹងបនហើយបើទៀនសំណុកធ្វើឲ្យម៉េចឯងខំឡើងស្លតាំងពីព្រឹកដល់ប្រកេនលោកលោកថាមិនឆ្ងាញ់បានស្អីឆ្ងាញ់បើទុំក្លិនប្រហុកហ៊ូអាណាលេបចូលឃើញទេអីចេះថាដូចគុណអើយកណាខំសម្រិតសម្រាំងណាខំធ្វើណាមិនដូចគុណឆានបានស្អីឆានបើឯងអង្គុយមើលកត់វេកត់វេដាក់ចានម្ហូបនៅមុខចេះអាយ៉ាងណូផាន់ទេមានយាយមួយឆាត់អីឈិនៅនឹងសំឡោមានអីសាបដល់វេហើយប្រៃមុំហូបអីចឹងចឹងអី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 ឲ្យលោកឆានណាមិនចឹងចម្លើយដែលត្រូវគឺបំសំណុកធ្វើជាងទៀនណាញោមស្ដាប់ឲ្យតន់ណាទៀនវាតោះតែយើងមានវត្ថុមែនទេឧបមាថាអោចែកទៀនចែកទៀនបើអត់មានសរងអត់មាននំអត់មានលុយចែកគេមិនកើតមែនទេវាតោះមានហើយបើបំអត់ទេអត់បាច់ទេណាដល់លឺអញ្ចឹងយាយទៅអើអាចឹងទៅវត្តបាច់មានលុយដែរដើរខ្លួនទេទៅមកអាហ្នឹងលោកងាប់ចេះនិយាយអញ្ចឹងអញ្ចឹងមែនទេញាតញោមភូមិខ្សុំហើយវត្តនេះឈ្មោះអត់ណយទៀនឈ្មោះខ្សុំណាអានេះភូមិស្អីគេមីងភូមិកណ្ដាលលើកណ្ដាលលើនោះនៅលើនោះហើយឡូវនេះនិយាយរឿងកឋិនឲ្យញោមស្ដាប់បន្តិចតាមពិតកឋិនញាតញោមមានដើរលើគេនិយាយហ៎គេថានៅក្មេងកុំតាន់អាលធ្វើកឋិនប្រយ័ត្នងប់អាយុខ្លីមិនតាន់ការកូនហើយអោះតាធ្វើកឋិនអាយុខ្លីមិនតាន់មានតឡងធ្វើកឋិនដាក់រោស៊ីមិនមានអាពាក្យអ្នកថានេះសត្វអាអ្នកថាហ្នឹងអានឹងខ្លាយអស់លុយហ្មងហ្នឹងអានឹងធ្វើដោយខ្លួនឯងហ្នឹងដឹងងប់ខាន់ស្អែកអញ្ចឹងណាអ្នកថាហ្នឹងហើយបើយើងជឿតាមអ្នកថា
តតេហើយយើងអត់មានបានប្រយោជន៍អីទេអារឿងអ្នកថាហ្នឹងគឺយើងខត់គេបានទេគេថាអាចេះថាអាចោះប៉ុន្តែតាមពុតបើតាមផ្លូវធម៌ណាញោមធ្វើបន់ពីក្មេងអនាគតជាតិអ្នកមានពីក្មេងដល់តែឯងចាស់ហើយបានធ្វើបន់ដល់តែផលដែលត្រូវបានពីក្មេងពិបាកចងប់ដល់តែចាស់បានមានកូនចំយល់ទេញាតញោមស្ដាប់បានទេប៉ុណ្្នឹងញាតញោមមានដើមមើលអ្នកខ្លះគាត់ណាក់ពេកពាក់តាំងពីជើងឡើងទៅដូចអ្នកជាប់គុកខ្សែជើងណាណាបើសាអីបានជាគេសបោមកមើលថាគេធ្វើបន់ពីក្មេងកើតមកចំតកូលអ្នកមានមានគ្រឿងអលង្ការពាក់ពីក្មេងមកស្ដាប់ឲ្យតន់ណាគេនេះចាំចាំការកូនហើយចាំធ្វើកឋិនចាំធ្វើបន់ដល់អាចាស់ទៅបានបានកូនចាំព្រោះអង្កាលយើងធ្វើបន់យើងយឺតធ្វើដែរដល់កូនកាឲ្យអស់បានធ្វើបន់ដល់អញ្ចឹងវាយឺតតាមនឹងដែរអញ្ចឹងណាចឹងរូតរះពីក្មេងរូតរះពីក្មេងអារឿងស្លាប់នេះមានចាំដល់កូនកាហើយយកបានស្លាប់ឯណាអាខ្លះស្លាប់កូនមិនតាន់កាហើយហងមានអាខ្លះទៀតដេកដេកធ្លាក់ទៅលើខ្នើយថាមិនដាច់សរសៃឈាមមានអាខ្លះទៀតបែរហើយចាក់ចាក់ថ្មិញចាក់មិនជាប់មកសរសៃងប់ងប់ឯណារត់យូរទេញោមអញ្ចឹងបានថាពាក្យហ្នឹងពាក្យគេថាទេយើងមិនបាច់ជឿតាមគេទេព្រោះកថានេះគឺជាទៀនផ្លែកពីទៀនដតីកថានេះណាមួយឆ្នាំមានតែម្ដងទេក្នុងមួយវត្តក្រាលក្រងអនុមោទនាបានតែម្ដងទេហើយកថានេះមានកំណត់ពេលវេលាអញ្ចឹងបានកថានផ្លែកពីបនដតីផ្លែកអាម៉េចបនដតីយើងធ្វើខែណាក៏បានមួយខែ3ដងក៏បានធ្វើដើមខែកដាលខែចុងខែក៏បានតែបើបន់កឋិនមានតែ29ថ្ងៃ100ខែអាសត់ទល់នឹង15កើតខែកដឹកអញ្ចឹងបានកឋិនផ្លែកទីបន់ដតីនឹងមាន5ផ្លែកនឹងមាន5ទី1ផ្លែកដោយកាលកាលនៃកឋិនមានតែ29ថ្ងៃ100ខែអាសត់ទល់នឹង15កើតខែកដឹកឃើញទេញាតញោមយើងថ្ងៃនេះមិនរូចទេ1 2 3 4ផ្លេចដែរអាត្មាវល់ចោបបោះផ្លេចដែរដល់ថ្ងៃប្រហែល100ថ្ងៃនេះដល់ថ្ងៃ27ខែ11ឆ្នាំ2018ឃើញទេអាអញ្ចឹងកាលីកថាមាន100ខែសុចទល់នឹង15កើតខែកដឹកនឹងផ្លែកដោយកាលឃើញទេមិនមែនជាធ្វើខែនេះខែនោះខែនេះខែនោះតាមចិត្តយើងនឹកឃើញទេទី2ផ្លែកដោយវត្ថុវត្ថុសម្រាប់ធ្វើកឋិនបើយើងនិយាយចំក្នុងវិន័យនិយាយតែ3ទេញោមនិយាយតែ3ទេស្បង់ចៃវសង្កដីអត់និយាយរឿងលុយទេណានិយាយរឿងតែ3ហ្នឹងតាស្បង់ចំពោះសង្កដីហើយស្បង់វាមានຂណាតមានបន្ទាត់ទៅតឹង2ហាត់ក្តាប់បដោយ5ហាត់ក្តាប់សពោទៅតឹង3ហាត់ក្តាប់បដោយ5ហាត់ក្តាប់សង្កដីទៅតឹង2ហាត់ក្តាប់អឺ3ហាត់ក្តាប់បដោយ5ហាត់ក្តាប់ជាពោលសង្កដីប៉ិនគ្នាតែបើជីវោមួយជាន់សង្កដី2ជាន់បើជីវោ2ជាន់សង្កដី4ជាន់គឺมันអាចសង្កដីស្មើជីវោបានទេហើយកាត់ឲ្យដាច់ដេបានត្រឹមត្រូវឃើញទេវាផ្លែកវត្ថុមានតែ3ហ្នឹងសពតងូតធ្វើកឋិនអត់កើតទេតោះស្បង
ហើយបើញាតញោមមានលទ្ធភាពមានសធាទិញទាំងស្បង់ជាបើញោមថាទេ3ហ្នឹងវាអត់លុយទិញអញ្ចឹងមានតែស្បង់មួយក៏បានជាពោមួយក៏បានសង្ឃដីក៏បានមានទាំង3ក៏បានស្រាប់បានទេប៉ុណ្ណឹងណារឿងរ៉ាវមានតែប៉ុណ្ណឹងទេវាអត់មាននិយាយរឿងលុយអត់មាននិយាយរឿងស្អីទេកថានោះតែបើយើងដាក់លុយហើយក៏ដាក់ទៅអាហ្នឹងគេហៅប្រាក់សង្កត់ត្រៃហើយប្រាក់សង្កត់ត្រៃហ្នឹងប្រាក់ហ្នឹងប្រាក់ហ្នឹងគេយកធ្វើអីនិយាយគ្នាឲ្យច្បាស់កន្លែងហ្នឹងព្រោះគុំ2ឆ្នាំហើយគុំនិយាយកន្លែងហ្នឹងដល់ជ្រះក្អែម្ដងមើលវាអស់ប្រហែលលុយហើយ share វីដេអូហ្នឹងអូវាច្រើនតិចមើលវាឡើង306 view ដល់ឲ្យខ្លាំងតិចមើលដល់ជ្រះក្អែតិចចង់និយាយថាប្រាក់សង្កត់ត្រៃមកពីខ្លាចត្រៃវាហើយក៏យកប្រាក់នឹងសង្កត់ស្ដាប់បានហើយយីប៉ែណាអានឹងក៏ហៅប្រាក់សង្កត់ត្រៃចុះញាតិញោមគិតមើលចេះឧទាហរណ៍ថាប្រាក់សង្កត់ត្រៃតាមវត្តមួយមួយក៏យកតកសាងប៉ុន្តែញោមអ្នកដើមកឋិនញោមអ្នកធ្វើកឋិនញោមគួរតែបែងចែកបើយើងនិយាយឲ្យវាត្រូវក្រិតក្រមប្រាក់សង្កត់ត្រៃហ្នឹងគឺជារង្វាន់របស់លោកចាំវស្សា3ខែទេបោះលោកតែបើយើងនិយាយចំប៉ុន្តែបើយើងថាទេខ្លាចលោកវាមានពេកយើងបែងចែកឲ្យវាដាច់ឧទាហរណ៍ថាប្រាក់ហ្នឹងមានចំនួន10លានមុននឹងឲ្យគេវេយើងប្រកាសខ្លួនយើងយើងសរសេរឲ្យចាប្រកាសក៏បានដែរប្រាក់សង្កត់ត្រៃឧបមាថាឧបាសិកាកអញ្ចឹង10លានរៀលក្នុងនោះកសាង8លានប្រគេនប្រសងចាំភាសាចំនួន2លានណាយាយដាច់ចឹងមកអាហ្នឹងយើងមួយអូយាយខយាយកយាយគោនោះគេផ្សេងទៀតគេបែងចែកតាមហ្នឹងទៀតហ្នឹងលោកដឹងរស់បន្តិចហើយដល់ឯងប្រាក់សង្កត់ត្រៃប្រមាណដាក់ជីវេទាំងអស់ហាលីងអត់ដល់រួចហើយអាចារ្យគេបែងចែក20000ដុល្លារកសាងលោកចាំភាសាមកអង្គ15000បាទមេក៏ភ្លឹងបាញ់អាចារ្យនោះងាប់បដាលវត្តអីបងអត់មែនណាអត់អោម៉ាអាត្មាធ្វើខូចខូចអញ្ចឹងចូលចិត្តសោះហើយដល់ចឹងតានេះចង់ភ័យមែនទេនិយាយតាខូចខូចនោះទៅតានេះល្អត្រមត្រូវយកបើមិនតាត់បានបងមកស្បោកទេមិនទូលនេះលេងខំចាំភាសា3ខែកុំឲ្យបានស្អីបន្តិចក៏ថាអស់រឿងមកក៏ថាងាន់លោកចាំភាសា3ខែដែររង្វាន់របស់លោកខំចាំភាសា3ខែដែរហើយដល់ឯងអត់ដឹងរឿងលេងទៅយកកសាងអស់លីងហើយវត្តខ្លះចាក់បេតុងចាក់សាបអីអស់លីងអីកសាងអីកមកហ្មងក៏ថាងឲ្យលោក10អង្គទិញឲ្យម្អងម៉ូតូមួយម្អងម៉ូតូមួយទៅជិះក្រែងបានបុកដើមថ្នោតងាប់លោកអស់លោកធ្វើបន់ទៀតណាណាយើងចេះចែកម្លេះខ្លះទៅទេកុំឲ្យវាច្រើនពេកតាមល្មមក៏បានណាឧបមាថាឡូវយាយក10លានប្រកេនលោក2លានចាំងអនក៏បានម្ដង5 100,000ដែរអត់នៅយាយគោយាយខោយាយងោទៀតគាត់បែងចែកតាមនឹងទៀតទៅឯណាឯងនេះអត់ដឹងរឿងអ្នកធ្វើកថាផ្លោះអត់ដឹងរឿងប្រមូលអាចារ្យធ្វើអីធ្វើអឺអាចារ្យធ្វើអីទៅលោកអំបលឲ្យសៀងរហូតអត់ដែរអាត្មាដឹងរឿងទាំងអស់ហ្នឹងបាទអាត្មានិយាយតិចទៅព្រោះក្ដៅលកជាអីស្ទាបទេម៉ែក្ដៅហ៊ូនិយាយទេនិយាយឲ្យជ្រះក្អែលមែនណាអាត្មានិយាយមែនណាអាត្មាផ្ទាល់ខ្លួនឯងនេះចាំភាសាវត្តមួយណានោះកឋិន20000ដុល្លារលោកចាំភាសា8 10អង្គមកអង្គ20000ហើយយកចាយស្អី
ខំចាំភាសា3ខែចាប់បានជាពូឲ្យយកសៃទៀតអូយកជាពូស៊ីកើតយ៉ានិយាយស្គូតស្គូតអប់អោមកមែនដាក់អញ្ចឹងឲ្យជ្រះក្អែលខ្លះអប់អញ្ចឹងដល់អញ្ចឹងអ្នកមើលច្រើនណែតោះអត់អត់តឃើញមានអ្នកជេរអាត្មាអត់នៅអត់តមានអញ្ចឹងបាត់តានេះនិយាយឲ្យច្បាស់លាស់អញ្ចឹងហើយសួរថាយើងម្ចាស់ហ្នឹងយើងបែងចែកខុសឬត្រូវអត់ខុសទេបោះយើងទេណែបើយើងអត់គិតអត់ដល់យើងថាឥឡូវប្រគល់10លានគាត់ត្រៃហ្នឹងលោកអាចារ្យចាត់ចែងអីចាត់ចែងអាហ្នឹងដឹងអំបិលមកលោកអញ្ចឹងយើងលីលោកខ្លួនយើងលុយរបស់យើងណែកសាង8លាន2លានប្រគេនលោកប៉ណ្ណឹងអត់ហើយបាត់នៅលើយើងទេហើយចាំដាក់វេព្រឹបមកមហឹងអត់មានអីពិបាកទេអាត្មានិយាយនេះអាត្មាអាណិតលោកអាណិតលោកវត្តខ្លះហ្នឹងទេមកអាត្មាមិនហ៊ាននិយាយផងអាចារ្យស៊ីដាច់លោកតាំងលុយភ្ជុំមិនទៀតនោះប៉ណ្ណមានវត្តមួយគេសនុំពោយទេបន្តិចនៅកំពង់ស្ពឺមិនគេអត់ប្រាប់ថាវត្តណាទេឬថាលុយបាំងស្គាល់មកភ្ជុំហ្នឹងបានប្រហែល10លានជាងហេចូលប្រហែល20លានប្រកេនលោកនេនលោកនេនបានមួយអង្គ20000ទេសល់ប្រហែលគ្រូសង្ឃាយស៊ីដាច់អស់លីងគ្រូសង្ឃាយយកបាញ់ចោលមកនោះគ្រូសង្ឃាយអញ្ចឹងយកវាយចោលងាប់ក្រោយវត្តមកទុកអីគ្រូគេឈួតឈួតអញ្ចឹងហេស៊ីដាច់លុយគេអស់ហើយអត់ទៅស្រួលទេញោមធ្វើចឹងចឹងអីអាត្មាអត់ចូលចិត្តដែរបាំងស្គូលឲ្យកសាងចែកឲ្យដាច់ពីគ្នាណាញោមពាក្យថាបាំងស្គូលសម្រាប់លោក10លានក៏លោកដែរត្រូវយល់10លានក៏កសាងមក100លានក៏កសាងมันអាចយកទៅប្រគេនលោកបានទេតែបើបាំងស្គូលឲ្យកសាងចែកដាច់ពីគ្នាអញ្ចឹងហើយបាំងស្គូលគឺត្រូវប្រគេនលោកអញ្ចឹងហើយអាចារ្យខ្លះมันដឹងរឿងលេងតួខ្លាចលោកមានទៅដល់អស់អលីងបាំងស្គូលវែនខ្លះត្រូវបានមួយអង្គ100000ដកដាក់បាប់ម្អង20000សល់ប៉ុន្មានដាក់ចូលកសាងដល់ពេលលោកនេនលប់មើលអាចារ្យលួចចែកគ្នាបានម្នាក់ជិត100000នោះចឹងចឹងគាត់ឲ្យថាមិនបិញមេអាចារ្យនេះទេមិនបាច់ភ័យទេអាចារ្យនៅតកែមនោះទេយើងនិយាយអស់អញ្ចឹងព្រោះលោកគេមិនហ៊ាននិយាយទេខ្លាចគេបចោលអញ្ចឹងមានឡុងចន្ទាទេនិយាយអាណាជេណាជេមកឲ្យជេលុយជេលុយជេម៉ែវាលោអប់មកកើតមកមានមាត់ដូចគ្នាចង់ជេហ្មងមិនបានមើលអាត្មាមិនដែរចៅទេក៏មិនចេះហ៊ានញោមបាច់សាពះទេអង្គុយនៅស្ងៀមយើងនិយាយគ្នាឲ្យជ្រះក្អែលទេញោមអាចធ្វើកំភៃមើលមិនញាប់តែភ័យមហូបដល់អស់ហើយស្មល់នេះនោះគ្មានសល់ទេហើយយាយមើលទៅធៀមស្បោគ្មានសល់ទេបាច់ខំឯអាត្មាដឹងយប់ឯមើលម៉ោងម៉ានហើយអូដល់កហើយមើលអូម៉ោង7:08ហើយណាជួយញ៉ែរកាដើរលឿនវិញណានិយាយលេងលឿនម៉ោង7ខ្ញុំថានិយាយលេងហ្នឹងម៉ោង6ហើយខ្វះមួយនាទីម៉ោង6ហើយនេះម៉ោង5:59នាទីផ្លែទី1ផ្លែដៅកាលទី2ដៅវត្ថុវត្ថុសម្រាប់ធ្វើកឋិនមានតែ3ញោមចាំស្បង់ចំពោះសង្កដីប្រាក់សង្កត់ត្រៃប្រមាណទៅអត់កំណត់កំដៅគេនិយាយមានអ្នកខ្លះមានលុយ100000ស្បង់ចំពោះសង្កដីមានហើយដល់គេថាកថាណាបើគ្មាន2លានទេបាច់ធ្វើទេអាអ្នកថាហ្នឹងចង់បានខ្លាំងតើកថាបើនិយាយគ្មានលុយ100ក៏ធ្វើកើតទេអត់មានស្បង់មួយហើយគេដែរគាត់នៅវាខ្មាស់គេបន្តិចអើយ
ទេចុះទេឡើងហើយជួយយះខ្ញុំហើយមកមកអាហ្នឹងវាអញ្ចឹងដែរគំថាមលៀនមលៀនកលាស់ពីរលៀនបានធ្វើកើតគ្មានទីតាតាស្បងមួយហ្នឹងក៏ធ្វើកឋិនកើតដែរស្បងមួយអត់មានលុយ10000សោះក៏ហែកឋិនកើតដែរណែរឿងបរោះម្នាក់ញោមបរោះម្នាក់ហ្នឹងក៏ធ្វើកឋិនក៏វាអត់មានអីគេនោះបានអាភ្លុកតម្រៃមួយឆ្លាក់ធ្វើជាអំពងអំជុលអាអំពងដាក់អំជុលព្រោះកឋិនវាមានចេះមានអំជុលដល់ឲ្យពេលហើយអីហើយដល់ឲ្យគេមានស្បងមានអាចឹងទៅដល់បរោះហ្នឹងដល់ឲ្យពេលហែកឋិនអត់មានស្បងអត់មានអីគេកាលណាអំពងអំជុលប៉ាន់មេជើងហែអីគេដែរដល់ហើយគេដែរពួកអាអ្នកផងជិតខាគេពេបមកតើអូមើលកឋិនគេអូមើលកឋិនគេគ្មានស្បងគ្មានស្អីមានអំពងជួយមួយធ្វើពីភុកម្រៃមកហែកឋិនគេដែរដល់នោះហែបដាខំបដាហែបដាខំបដាលឺអាគេនិយាយឌឺយោមានឯណាញោមដោយអំណាចចិត្តជ្រះថ្លាមែនទេណាគាត់ណាអាបំពងមកជួយមួយអាបំពងសម្រាប់ដាក់អំជុលនឹងពងជួយប៉ិនមេជើងនឹងហែកឋិនគេស្លាប់ទៅកោឋានសួគ៌ចុះពីឋានសួគ៌មកកោតទីស្ដាច់អំពងមជុលមួយសោះមកកោតទីស្ដាច់តែស្ដាច់នឹងអត់សរទេខ្មៅអកញេះញេះអស់ញោមអាមិនបានខ្មៅអង្កាលហែកឋិនខੰគេបដាហែបដាអញ្ចឹងប្រយ័ត្នណាប្រយ័ត្នឲ្យមែនទេណាហែកឋិនទោះបីជាដាច់តណប់ជើងក៏ដោយមិនបាច់ចាំធ្វើមុខជូរទេហើយកឋិនភេកច្រើនលុយសង្កត់ត្រៃគេឲ្យតាតាកាន់ប៉ុន្តែតាតាខ្លះភ្លឺណាมันព្រមដាក់កតាបស្វាយពីមុខឯដាក់កប៉ោក្រោយដល់ទៅពេលហែកឋិនអាចារ្យគេសូត្រអាកាសត្វថាចភូមិបាត់ថាអនុមោទនាលោកអើយសាធុស្ទាបក្រោយបាត់អស់មកដុំមិនសមមុខនៅឃើញទេស្ទាបក្រោយបាត់អស់មកដុំចុះគេឲ្យប្រកាន់លុយហ៎ដល់ទៅទៀតមើលមុខជូហួយដល់អាយោអាណានេះអាយមនុស្សច្រើនមកកណុំនឹងចោអាណានេះដល់ទៅពេលដើរទៀតណាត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 ាចិត្តបានមកជុំអាណាគេជន់កែងតណប់ជើងដាច់ខ្សែប៉ັດដើរពាក់បាយមីងនេះមកជមីងទៅទៀតដល់ឡាបែលតមុខទៅសាទុសាចុះសាឡើងសាចុះសាឡើងអាណាគេលួចអស់មកដុំទៀតដល់ពេលលើកទី3លេងលឺសាធុលើហេតុហ្នឹងព្រោះលើកដៃសាធុផុតទេកាលមុនលើកដៃសាធុផុតក្បាលដល់ឡាបែលបាត់ពីដុំទៅមានឯណាសាធុប៉ិនដៃទៅស្ទាបកប៉ាវហ្នឹងខ្លាចបាត់អានឹងក៏មិនស្រួលដែរញោមអញ្ចឹងប្រយ័ត្នប្រយែងកន្លែងហ្នឹងបន្តិចអាត្មានឹកឃើញកន្លែងហ្នឹងចង់បញ្ជាក់ញាតញោមបន្ថែមព្រោះរដូវនេះរដូវកឋិនអាត្មាទេសកឋិនហ្នឹងវាច្រើនរោងណាស់ចាប់ពីថ្ងៃហ្នឹងទៅហ្នឹងគឺញឹកញាប់ណាទេខលមកតាម Facebook អីណាញោមនៅតែខ្មៅនៅក៏អត់បានមើលលោកកំពុងអឡាយទេសនាណាចង់និយាយថាតំណាក់កាលយើងអ្នកធ្វើកឋិនហ្នឹងមាន8តំណាក់កាលហើយញាតិញោមស្ដាប់ណាអាត្មាចង់ថាទេតំណាក់កាលមាន8ហ្នឹងហើយចង់បញ្ចប់ធัวចុះឯកឋិនផ្លែកមាន5ហ្នឹងចាំរាប់ឲ្យគ្រប់ហើយมันបានអត្ថាធិប្បាយទេព្រោះទុកទេស្អែកព្រោះស្អែកនេះទេសនាកឋិននៅវត្តភ្នំតមោកនៅស្រុកកងពិសីខេត្តកំពង់ស្ពឺនៅខាងជើងភ្នំស្រង់ញាតញោមចង់ទៅកន្លែងហ្នឹងអាគេមិនប្រាប់ទៅដែរទៅណាញោមខ្ញុំគេថាយើងក្លៀនកឋិនគេហើយអ្នកធ្វើកឋិនមាន8តំណាក់កាលហើយចាំមើលណាចាំមើលអាត្មារាប់ឲ្យញោមស្ដាប់តំណាក់កាលទី1អ្នកធ្វើកឋិនត្រូវសុំវត្ត
បានន័យថាយើងអ្នកធ្វើកឋិនគឺយើងអ្នកសំវត្តទៅតំណាក់តំណងជាមួយលោកឧបមាថាកឋិនវត្តហ្នឹងស្អែកប៉ុន្តែយើងប្រមាណថ្ងៃមុនប្រមាណមួយខែមុនយើងទៅសុំលោកទៅដល់ថ្វាយអង្គមដឹកគុណកណាសុំវត្តដឹកគុណធ្វើកឋិនសុំហែចូលតើដឹកគុណអនុញ្ញាតអត់លោកថាបានញោមបានអាហ្នឹងបានអាហ្នឹងទី1ប៉ុន្តែសម័យយើងឥឡូវនេះมันមានញាតញោមសុំវត្តឯណាទៅជាវត្តសុំញោមទៅវិញអាហ្នឹងកឋិនស្អីគេទៅណាអាចារ្យសុំសូវអីណាវាធ្ងន់លោកសក្កិដើរសុំកឋិនមកអាយបើនិយាយក្នុងវិន័យតាលោកដើរសុំកឋិនចូលវត្តខ្លួនឯងកឋិនវត្តហ្នឹងអាលាយដូចអំបិលត្រូវទឹកចឹងវេឲ្យងប់ក៏មិនឡើងជាកឋិនទេកុំចូលអូនកុំចេះហ៊ានកឋិនឥឡូវមិនអញ្ចឹងឯណាទៅជាលោកដើរតាក់ទងញោមញោមកឋិនអាត្មាអត់មេញោមសុំញោមមកជួយមកលៀងមកអាលោកហ្នឹងបែបមិនរៀនសូត្រអីបែបបួសគ្មានបានរៀនស្អីលោកហ្នឹងបានអវ័យងប់ឯងវិញកឋិនគេអត់មានឲ្យលោកតាក់ទងទេណាចាំឲ្យច្បាស់ណាបាទអាចារ្យបានគណៈកម្មការបានពុទ្ធបរិស័ទជើងវត្តបានតែបើលោកអត់ឲ្យតាក់ទងទេហើយលោកខ្លះមិនដឹងមានបានរៀនបានសូត្រដែរបើវល់ចប់បួសនោះមានបានរៀនឯណាមានដឹងកឋិនមិនបើកមើលក្នុងវិន័យបៃតងភាក8ផងមានឯណាញាតញោមម៉ាយទៅដើរតាក់ទងកឋិនខ្លួនឯងហើយញោមក៏អត់ដឹងរឿងហែចូលបើញោមនៅបានអញ្ចឹងប៉ុន្តែលោកវត្តហ្នឹងគឺខំចាំភាសា3ខែអានិសង្ឃប៉ប៉ុនកចោដៃបានហងកុំថាឡើយប៉ុនមេជើងប៉ប៉ុនក្បាលចៃបានហងអញ្ចឹងបានតំណាក់កាលទី1គេឲ្យបរិស័ទសំវត្តសំវាដល់ឲ្យសំវត្តសំវាបានហើយតំណាក់កាលទី2ដើរជាស្បង់ស្បាយត្រៃជីវរយើងត្រូវការទិញឥឡូវសពតទិញនៅកន្លែងណាដែលគេមានຂណាតបន្ទាត់គេត្រឹមត្រូវដែលមានខ្ទង់គេត្រឹមត្រូវណែយើងត្រូវស្វែងរកស្បង់ស្បាយត្រៃជីវរហើយដល់អញ្ចឹងកន្លែងនេះអាត្មាកាត់កន្លែងនឹងបច្ចៈញោមបន្ថែមម្ដងទៀតមានញោមខ្លះគាត់និយាយថាស្បង់ជីវរត្រឹមត្រូវអញ្ចឹងតិចឯងធ្វើអត់ឡើងកឋិននៅមានគាត់និយាយអញ្ចឹងគាត់ច្នាំនិយាយអញ្ចឹងលោដល់តតគ្នាអីទៅតែងកន្លែងណាគេចេះកាត់ត្រឹមត្រូវទៅតែងនេះនោះហើយតែងផ្សារគេខ្ញុំខ្លាចតែងត្រូវខ្លាចជីវរហ្នឹងវាខុសចេះចុះអត់ឡើងកឋិនថាមែនទេអារឿងកឋិនឡើងមិនឡើងនៅលើលោកទេចំពោះញាតញោមកុំថាដល់ស្បង់ជីវរត្រឹមត្រូវតកណាត់សសុតក៏វេឡើងជាកឋិនដែរកណាត់សសុតក៏ធ្វើកឋិនកើតដែរអារឿងកឋិនឡើងមិនឡើងនោះមិនសំខាន់ញាតញោមឯណាអាកឋិនឡើងមិនឡើងសំខាន់លោកនោះបើលោកដឹងថាសពួរនឹងខុសលោកយកតក្រាលក្រងកឋិនវត្តនឹងអត់ឡើងស្បង់នឹងខុសលោកនឹងយកតក្រាលក្រងវត្តនឹងអត់ឡើងសង្ឃដីនឹងខុសលោកនឹងយកតក្រាលក្រងកឋិនវត្តនឹងអត់ឡើងហើយឧទាហរណ៍ថាបើគេវេកណាត់សសុតលោកនឹងត្រូវកាត់ត្រូវដេត្រូវចលក់ហើយយកតក្រាលក្រងឡើងក៏លោកក្រាឡើងក៏យើងនៅតែបានបន់តែបានបន់ញាតញោមមិនបាច់ភ័យទេស្ដាប់តនេះប៉ុណ្ណឹងកុំឲ្យសង្ស័យថាអឺកឋិនណាឬកថាលោកនឹងក្រាលអត់ត្រូវអត់ឡើងណាស្ទីឯខាតអស់ញោមគ្មានរឿងខាតទេអ្នកខាតខាតលោកអនោះទេកឋិនណាអាត្មាមិនចង់និយាយតែនិយាយទៅវាចង់បែកញើសតែនិយាយទៅវាចេះវែងឆ្ងាយកឋិនលោកអត់ថ្មិញគេមិនឲ្យក្រាលណាលោកអត់ថ្មិញលោកតាខ្លះអត់ថ្មិញលីងហើយដល់លឺថាលោកក្រាលកឋិនប្រកេន60ម៉ឺនលោកអ្នកសូត្រមួយអង្គ40ម៉ឺនឯងចង់បានលុយអត់ថ្មិញមិនចង់ក្រាលកឋិនហើយក្រាលកឋិនអត់ថ្មិញក្រាលឲ្យងប់ទីក៏មិនឡើងញីញីញីហ្នឹងមានឡើងឯណាបើលោកណាចង់ក្រាលកឋិនចាស់ចាស់ហ្នឹងគួរតែដាក់ថ្មិញឲ្យពេញមាត់សិនទៅចាំក្រាលកឋិន
កឋិនມັນចេះនិយាយលេងសើចទេកុំច្រឡំអញ្ចឹងបានលោកប្រែថាកំរក្រក្រក្រនោះក្រធ្វើឲ្យកើតឡើងជាកឋិនហ្នឹងដោយសារតែលោកនោះអត់ចេះលោកនឹងក្រានមិនត្រូវលោកអ្នកសូត្រនឹងសូត្រមិនត្រូវលោកអ្នកអដមោទនីនឹងអដមោទនីមិនត្រូវម្ល៉េះហើយកឋិននោះវាក្រកំរធ្វើឲ្យកើតឡើងតែសម្រាប់ញាតិញោមគ្មានបញ្ហាទេអង់គ្លេសតែគេថា no problem ហ្នឹងណាវាគ្មានបញ្ហាទេញោមចេះតែប៉ុណ្្នឹងទេអង់គ្លេសនោះកលេសពីហ្នឹងគ្មានទៅចេះស្អីទេព្រោះมันបានរៀនឯណាជាប់បុះណានឹងបច្ចៈញាតិញោមដំណាក់កាលទី2គឺដើរជាស្បងស្បាយត្រៃជីវៈដំណាក់កាលទី3កំណត់ពេលវេលាយើងសូត្រមុនថ្ងៃណាណាទេសនាថ្ងៃណាដល់ដំណាក់កាលទី4ថ្ងៃហ្នឹងណាថ្ងៃហ្នឹងដំណាក់កាលទី4ណាដំណាក់កាលហើយឥឡូវកប៉ាល់រ៉ូយ៉ាល់អូបឬក៏យន្តហោះឬក៏ដើរឬក៏ម៉ូតូឬក៏ឡានអាហ្នឹងដំណាក់កាលទី5ដឹងទេដំណាក់កាលទី6ថ្លែងសន្តរកថាក្នុងព្រះវិហារប្រយ័ត្នអាថ្លែងសន្តរកថាហ្នឹងអ្នកធ្វើកថាខ្លះចូលព្រះវិហារអ៊ូតតែគ្នាហ្នឹងឯងជើងកំហាញខ្សែកឲ្យប៉ិនមេជើងមានយប៉ិនោះឯងថាម៉ៅហ្នឹងដាក់ខ្សែកប៉ុណ្ណឹងគ្មានអាណាធំលើសអញឥឡូវងាកមើលយប៉ិនេះធំជាងអញទៀតម៉ែអើយដល់ចង់ថាឯងដើមកថាប៉ុណ្ណាណៃឯងខំអង្គុយមុខយប៉ិនេះចូលដល់10,000សោះមកអង្គុយមុខអញទៀតក្តៅកាហាយអញណែមកយត់ទៅមកយត់ដល់ឥឡូវហ្នឹងມັນនិយាយលេងសើចអាអាត្មាអង្គុយព្រះអាត្មាមិនឃើញនិយាយខ្លះគាត់តែឃើញយាយនោះសំឡាញ់ហើយតាមធ្វើមាត់តាមពុតលួយជេរយាយអើយកុំចេះតែហ៊ានអាហ្នឹងអញ្ចឹងណាញាតិញោមណាហ្នឹងអញ្ចឹងប្រយ័ត្នប្រយែងបន្តិចហើយទ្រាំធម្មតាតែចូលព្រះហេវាណែនតិចឯមនុស្សវាមានក្លិនទឹកអបខ្លះក្លិននេះខ្លះក្លិននោះខ្លះអញ្ចឹងកាកស្លាខ្លះម្លូខ្លះថ្នាំខ្លាំងថ្នាស់ថ្នាំចុកខ្លះអញ្ចឹងវាញ៉េញ៉ៃហើយត្រាំឲ្យបានត្រាំឲ្យបានដំណាក់កាលទី6ថ្លៃសន្តរកថាដំណាក់កាលទី7វេដំណាក់កាលទី8ដល់វេហើយលោកសូតសូតហើយយើងយ៉ាងកែងជូនអ្នកផលក៏ថិនយើងជាប់អាកន្លែងយ៉ាងកែងជូនអ្នកផលហើយអត់មានខ្វល់អីទៀតទេទោះបីជាលោកក្រាលឡើងក្តីមិនឡើងក្តីគឺជារឿងរបស់លោកយើងអត់មានពាក់ព័ន្ធទេចេញពីព្រះហេវិញពាក់តណប់ជើងអត់ត្រូវអំឲ្យច្រឡំរបស់លោកទៅផ្ទះទៅបានណាមែនទេមានតិចចូលតិចមានច្រើនចូលច្រើនក៏ឋានសំខាន់គឺស្បង់ចំពោះសង្កដីអត់សំខាន់លុយទេអញ្ចឹងបើគេថាអូយាយនេះមុខបាត់ប៉ុណ្ណឹងដែរប្រាក់សង្កត់ប្រៃបន្តិចទៅឆ្លើយដាក់គេវិញតែក៏ឋានគេសំខាន់ស្បង់ចំពោះគេមានសំខាន់នឹងលុយណាអានេះថាអញ្ចឹងខ្លាចអីថាអញ្ចឹងទោះណាគេអ្នកបរិញ្ញឡុងចាន់ថាលើនេះយប៉ែអឺញាតញោមអានិយាយលេងកុំកែបកានអីញាតញោមអាដឹងតែញាតញោមឆ្លាញ់ពេញចិត្តចូលចិត្តច្រើនអាត្មាដឹងទៅញាតញោមមកជានីគៀនស្វាយហ្នឹងគាត់ឆ្លាញ់ចូលចិត្តច្រើនណាមិនតែញាតញោមហ្នឹងទេមិនពេញក៏អញ្ចឹងដែរខេត្តនានាបាត់ដំបងស្វាយរៀងព្រៃវែងនិយាយទៅ25ខេត្តក្រុងឧត្តមមានជ័យអីក៏មិនតែអាត្មាមិនដាល់ទៅទេព្រោះចាក់សាំងវាមិនក្រន់ថ្ងៃមិញនេះមិនអាត្មាអត់បានគេយឹតអាត្មាហ្មងញ៉េងតិចចុះបើយប៉ែហ្នឹងសង្ស័យអានឹងពងមើលបើយប៉ែឯងមើលជួយដឹងផង
អាថ្ងៃទី20ខែ11អាត្មាជាប់គេនឹងភ្នំប្រសតមរងអីសង់អីគេកបទៅខាងស្នាយពលនោះមករោងវា3រោងគាត់ហើយឆ្ងាយចឹងហ្នឹងដល់មិនអាត្មាទៅអត់បានទេញោមតែគេលេងឯងបដ ாய் អាម៉េចលុយតិចពេកបានមកអីជួយមកគេនិយាយអត់មកអញអានៅជិតអង្គអាហើយមកទៅអាយ៉ាស់ដល់គុំជាងសពទៅនិយាយភ្លីភ្លើអូនមិនគេមិនបានខឹងគេអឺអត់ណោយទេអាម៉េចលុយតិចពេកគាត់ណៃបានមកអាកណ្ដាមមិនធ្វើទេកណ្ដាមមិនប្រកែងទេមកកណ្ដាឲ្យច្រើនទេតែគាត់តែធ្វើមកមើលអីជួយមកគេនិយាយអឺអត់ណោយទេមិនគេមិនបានខឹងគេអឺខ្វះស្អីលោកមកកណូអាត្មាថាខ្វះស្អីលោកមកកណូមិនមិនអត់ទេចង់បានឲ្យខ្លួនឯងអាម៉េចដល់ខ្លួនឯងមកនោះលុយតិចពេកអាត្មាខំប្រាប់ថា3រោងនឹងវាឆ្ងាយពីគ្នាយើងលើកហេតុផលត្រឹមត្រូវអត់ដឹងទេចេះបាត់តាន់ហ្នឹងអាត្មាជេរម៉ែឲ្យបាត់ស្អប់ទៅធ្វើឈ្កួតឈ្កួតទៅមកបើចំណាស់ញោមណានេះមើលព្រមមើលមុខបន្តិចមើលមើលនោះចំណាស់ញោមមួយនោះនោះញោមមួយអង្គុយក្រោយញោមឯងហ្នឹងហ្នឹងចេះថាមិនដឹងមុខគាត់អីហ្នឹងចឹងបានថាលេងឯងបដ ாய் តេជយីរោរឿងបដ ாய் ញិតញោមមើលអាត្មាអត់ចូលចិត្តដែរចឹងចឹងហើយខំនិយាយត្រឹមត្រូវសោះណាខំអតិគុណថ្ងៃទី20ខែ11តំណេអត់កណាមុនកណាវៃចូលប្រូក្រាមមកហើយហ្មងអឺដល់អាត្មាទៅឈប់ឆែកមើលសិនដល់ឆែកមើលទៅអត់បានទេញោម3រោងហើយចប់គេអាម៉េចតិគុណឯងមិនមកហ្នឹងដោយសារលុយតិចពេកហ៎នេះចេញមកផ្លើផ្លាវចឹងនៅវត្តភ្នំបរិយមានតែប៉ុណ្្នឹងដឹងអវ័យលាក់ទឹកហ្មងមែនតែពីរក្លៀងទៅប៉ុណ្្នឹងអបចឹងចឹងអីដាក់ពីរក្លៀងទៅហ្មងឥឡូវបាយមកវិញអញ្ចឹងតំណាក់កាលយើងមាន8ណាទី6ថ្លែងសរលកថាទី7វេទី8យ៉ាងកាញ់ជុំរផលចប់កថាញាតញោមចប់ត្រឹមអាកលែងវេហើយចេញពីបហាចប់ហើយប៉ុនយើងបានហើយប៉ុណ្្នឹងប៉ុន្តែប្រយ័ត្នប្រយ័ត្នដល់តែចេញពីបហាវិញល្អអញដំបងថាដាក់100,000យើងប៉ែនោះចុះឡើងចុះឡើងថែមលើអញមួយលានឥឡូវអញថែមលើមួយលានទៀតយើងនេះថែមមួយលានអញថែមមួយលានទៀតថែមចុះថែមឡើងស្ទាបកប៉ាវចេញពីបហាអញថាអស់អស់មែនចុះឲ្យខំបើយប៉ែឲ្យមិនអង្គុយចិត្តឯងអង្គុយក្បែរលោកអាណានៃនោះឥឡូវថាអស់អស់មែនទុយលេខក៏មិនអីចាក់អានេះឧទាហរណ៍มันមានទេឧទាហរណ៍យល់ទេហ្នឹងហើយអញ្ចឹងប្រយ័ត្នចូលប្រមាណក៏ប៉ុណ្ណឹងទៅចង់អ្នកណាលើសយើង10គូអីក៏លើសទៅសំខាន់ផ្លូវចិត្តយើងចំណាយច្រើនចូលបំច្រើននឹងសុខថាចិត្តយើងនឹងវាជ្រះឆ្លាស់នៅបើថាចូលយកតមុខទេកុំបថុយអត់បានបំទេអស់លុយហើយអត់បានបំទៀតអញ្ចឹងសំខាន់ផ្លូវចិត្តយើងឧបមាថាបើ10លាន10លាន5ដល់10លាន5ដល់10លាន20ដល់20 1លានដល់1លាន2លានដល់2លានចង់អាណាលើសយើងមិនក៏លើសធ្វើតែម្ដងតែប៉ុណ្្នឹងអត់បញ្ហាហើយដល់ឯងចូលដបង1លានដល់យាយនោះ1លាន100,000អញ្ចឹងលោកអាចារ្យខ្ញុំថែម100,000ដែរអត់ថែម200,000ទៀតលើសយាយហ្នឹងយាយនេះ1លាន200,000យាយនេះ1លានដល់យាយនោះថែម30យាយថែម40ដេញចុះដេញឡើងដេញចុះដេញឡើងទៅដល់ផ្ទះបាយក្បាលបោះតាបដ ாய் តាវៃដោយសារអីអស់លុយចាយវាពិបាកអញ្ចឹងអញ្ចឹងអត់ខ្វល់ទេតាហើយហើយញាតិញោមណានេះគ្រាន់តែចម្រើនពរប្រាប់ញាតិញោមថាដំណាក់កាលអ្នកធ្វើកឋិនមាន8ដំណាក់កាលឥឡូវយើងនិយាយពីផ្លែកហ្នឹងឲ្យអស់ទី2ផ្លែកដោយវត្ថុទី3ផ្លែកដោយបដិគិហកៈបដិគិហកៈអ្នកធ្វើកឋិនអ្នកទទួលកឋិនបានតែភិក្ខុទេអ្នកអតមោទនីក្រាលក្រងកឋិនណាបានតែភិក្ខុទេហើយចាប់ពី5អង្គឡើងទៅយ៉ាងតិចបើវត្តណាមានភិក្ខុ2ខ្ញុំ
ខ្ចីវត្តគេមក3វត្តណាមានភិក្ខុ3ខ្ចីវត្តគេមក2និមន្តពិវត្តគេមក2វត្តណាមាន1ឲ្យរក4វត្តណាមាន4ឲ្យរក1លីយ៉ាងណាយ៉ាងតិចភិក្ខុចាប់ពី5អង្គឡើងទៅឃើញទេអាហ្នឹងបានបានមិនដូចបនធម្មតាយើងលោកនេនក៏ទៅបានភិក្ខុខ្លះនេនខ្លះក៏បានតែកឋិនលោកនេនគេអត់ឲ្យចូលរួមទេបានតែភិក្ខុទេស្ដាប់តនេះញាតិញោមប៉ុណ្ណឹងណាអាហ្នឹងទី3ទី4ផ្លាយដោយអំពើការធ្វើនឹងឆ្លាតឆ្លៀសទាំងអស់ភិក្ខុហ្នឹងក៏ត្រូវឆ្លាតឆ្លៀសដែរលោកហ្នឹងក៏ត្រូវឆ្លាតឆ្លៀសដែរដឹងកិច្ចការងារហ្នឹងរបៀបម៉េចណាអាកិច្ចការងារក្រាលក្រងបច្ចុប្បន្នបន្ទុអធិបឋានហ្នឹងគឺថាលោកហ្នឹងត្រូវឆ្លាតមកត្រូវចេះត្រូវយល់ហ្មងអាហ្នឹងនិយាយសង្ខេបសង្ខេបអញ្ញិតញោមអ្នកធ្វើហ្នឹងក៏ឆ្លាតផ្លាយទី5ផ្លាយដោយអានិសង្ឃបបនតតីបានតអ្នកធ្វើទេដល់បនកឋិនបានទាំងអស់គ្នាញោមអ្នកធ្វើក៏បានអានិសង្ឃអ្នកទទួលក៏ទទួលបានអានិសង្ឃដូចគ្នាសូមអនុមោទនាកឋិនទេតែប៉ុណ្្នឹងស៊ីផុយហ៎បានហើយកឋិនម៉ោង6:17នាទីហ៎មកដល់វត្តម៉ោង 8:09 បាទហើយលើប៉ុណ្ណឹងឲ្យខ្ញុំផ្លូវឆ្ងាយហើយបើចង់ទេសទៀតដល់រីវិច័យម្ដងទៀតតាប៉ះនិយាយលេងទេហ្នឹងហើយលោកហត់ហើយប៉ុណ្ណឹងបានហើយញាតខ្ញុំសំរុំតាមពេលវេលាហើយបើចង់ទេសចាំម៉ោងប៉ុន្មានអូម៉ោង8អាងឲ្យខ្លួនឯងហូបអីហើយយើងធ្វើឯងលុយឯណាលើប៉ុណ្ណេះហើយប៉ុណ្ណេះចុះញាតខ្ញុំណាសំរុំតាមពេលវេលាអីអាត្មាសំដែងទាំងបាល់នេះញាតញោមណាពេញចិត្តកលៃណាល្អយកចោះកលៃណាអាក្រក់មិនបាច់យកទេហើយចង់ជីចង់បចោឲ្យតាមចិត្តអត់ខ្វល់ទេឡុងចន្ទថាប្រែថាមិនទើសក្បាលអាណាយល់ទេពេញចិត្តចាំមន់បើមិនពេញចិត្តមិនបាច់មន់ឡុងចន្ទថាមិនអង្វរឲ្យនិមន្តទេស្រាប់ឲ្យតន់អញ្ចឹងអ្នកណាគេថាអ្នកខ្លះគេថាមែអ្នកខមមិនខ្លះគេថាលោកនេះទេគ្មានសាច់ធោះចុះបើអត់សាច់ធោះហើយខំចូលមើលងាប់អីអាណាឲ្យមើលឈួតឈួតអញ្ចឹងយីស្អប់ទៀតចឹងចឹងមែនទេតាចាតាចានេះចេះតែកណាបន្ធីយ៉ងងប់ណាលើប៉ុណ្ណេះចុះសំរុំតាមពេលវេលាមនុស្សយើងគ្មានណាស្រឡាញ់យើងទាំងអស់ទេញោមជឿអាត្មាទៅលោកទេស្លូតក៏គេនិយាយដើមលោកទេកាយដល់អាត្មាក៏គេនិយាយដើមអាអត់ទេសោះគេថាលោកនេះល្ងង់បាទងាត់ហេខលអូនហ្នឹងអាអ្នកថាហ្នឹងវាមិនមែនដូចអ្នកធ្វើណាអាអ្នកអង្គុយចាំមកស្ដាប់មិនដូចអាអ្នកនិយាយណាអីនិយាយអីមកចង់ឲ្យល្អទាំងអស់អូ100ម៉ាត់ឲ្យល្អទាំងអស់អញ្ចឹងអត់ទេអញ្ចឹងអញ្ចឹងបើហែកម៉ត់ញាត់ខ្វាត់ដល់ងាប់អញ្ចឹងមែនតាយ៉ានេះយឺអីតានេះសើចសើចសង្ស័យបាក់ទៅក្រោមអស់គ្នាទេឥឡូវប៉ណ្ណេះចាស់ញាតញោមសំខាន់តៃពីទៅកន្លែងណាលើលុះខ្វះខាតអីក៏សូមអធិស្ឋានណាញាតអូនញោមណាហើយសូមជូនបុណ្យកុសលសូមឲ្យញាតិញោមទាំងអស់គ្នាអាយុវែងរកស៊ីមានបានសុខចម្រើនអាយុវែងទាំងអស់គ្នាអនុមោទនាការចូលរួមសម្ដែងជាប់ត្រឹមលោកខ្ជិលទេប៉ុណ្ណេះឯងអេវ៉ាំងប្រធានអង្គសម្ដែងប្រកាសជាកន្លងសម្ណានៃព្រះអរិយ
ធ្វើឲ្យក្រជារមមកបងហើយព្រឹងតំព្រឹងទៅឡើងជាអតអុញកំជាគុញញាំសានហើយចេញចាងសង្សារតំខ្ញុំប្រការណាសូមក្រាបថ្វាយសង្គមនៅប្រាសាទធម្មលោកអរិយជោ